Hello again, dear everybody. Welcome back to Learn English with Srey. In this video, we're gonna continue our English grammar part of speech, Unit 3, the collective noun, special note 4 and 5. Okay, let's get started. មកស្គាល់នៅចរន្តពោលសាជាថ្មីស្វាគមន៍មកកាន់រៀនភាសាអង់គ្លេសជាមួយស្រីហើយនៅក្នុងវីដេអូនេះយើងនឹងទៅសិក្សាបន្តនៅវេយ្យាករណ៍ភាសាអង់គ្លេសរបស់យើងគឺ part of speech មេរៀនទី3 collective nouns កត់ចំណាំពិសេសគឺ4ហើយនិង5អញ្ចឹងមេរៀន collective noun នេះវាជាមេរៀនមួយដែលវាមានលក្ខណៈពិសេសជាងnoun ទាំង3ខាងលើឬក៏ noun ទាំង3ហើយ noun ទាំង4ហ្នឹងគឺ collective noun ហ្នឹងវាមានការប្រើប្រាស់ហើយនឹងចំណុចពិសេសរបស់វានឹងច្រើនគួរសមចឹងនៅក្នុងនេះវាចំណុចកត់សំណាំពិសេសទី4និងទី5ហើយតោះអញ្ចឹងយើងមើលថាចំណុចកត់ចំណាំរបស់វានឹងជាស្អីខ្លះអូខេតោះចាំយើងមើល special note 4 The following nouns are used to indicate groups of certain animals. It's not necessary to learn about the noun. However, they mean the same as a group and thus are considered singular as flock of birds or sheep, school of fish, herd of cattle, pride of lions, pack of dogs, etc. អូខេបន្ទាប់ពីយើងបានអានចំណុចពិសេសកត់ចំណាំពិសេសទី4វាមកយើងឃើញថាគេថាម៉េចគេថា the following noun are considered to the group of certain animals នាមនៅពីក្រោយនេះអាកន្លែងនាមទាំងឡាយដែលនៅពីក្រោយត្រូវបានគេប្រើ use នឹងត្រូវបានគេប្រើដើម្បីបង្ហាញអំពីក្រុមនៃសត្វជាក់លាក់នេះមានន័យថាអានាមនៅពីក្រោយ the flock ហ្នឹងនៅពីក្រោយនេះនៅពីក្រោយហ្នឹងគេប្រើវាដើម្បីបង្ហាញអំពីសត្វជាក់លាក់ណាមួយក្រុមសត្វជាក់លាក់ណាចឹងគេថាម៉េច it's not necessary to learn about the noun វាមិនចាំបាច់ដឹងអំពីនាមនោះទេអាកន្លែងហ្នឹងមានន័យថាវានាមអីនាមទៅណាអាកន្លែងហ្នឹងណាអូខេតាទោះយ៉ាងណាក៏ដោយ they mean the same as a group and thus are considered singular as ទោះយ៉ាងណាពួកវាមានន័យដូចជាក្រុមមួយនេះកាលណាបើ the flock បូកជាមួយនឹង of ហើយបូកជាមួយនឹងនាមនៅខាងចុងអញ្ចឹងអាទាំងអស់ហ្នឹងវាមានន័យតែមួយទេវាសរុបទាំងរួមមានន័យថាវារួមទាំងអស់តែម្ដងយើងអត់បែងចែកថា the flock ហ្នឹងមកពាក្យទេអត់បែងចែកថា the bird ហ្នឹងមកប៉ែកទេកាលណាបើឃើញ the flock បូកជាមួយនឹង bird បូកជាមួយនឹងអីអញ្ចឹងវានិយាយជារួមហើយអញ្ចឹងកាលណាបើវានិយាយជារួមនេះគេថា as the same as a group ដូចជានាមតែមួយដូចជាក្រុមតែមួយអញ្ចឹងហើយដូច្នេះ dash ហ្នឹងស្មើនឹងដូច្នេះគេចាត់ទុកវាជា singular អញ្ចឹងកាលណាបើវាបូកចូលគ្នាជាក្រុមតែមួយអញ្ចឹងទាំងពាក្យ the flock ទាំងពាក្យ birds ហ្នឹងក៏នៅតែជានាមឯកវចនៈដែរអូខេតោះណាកន្លែងហ្នឹងហើយនេះដាក់ as ហ្នឹងគឺដូចជាហ្នឹងគេរៀបរាប់មកទី1គេថាម៉េច flock of birds and sheep អញ្ចឹង flock ហ្នឹងស្មើនឹងវងពាក្យទាំងអស់ហ្នឹងស្មើនឹងវងអា5ពាក្យហ្នឹងស្មើនឹងវងដូចគ្នាមានន័យដូចគ្នាប៉ុន្តែគេប្រើប្រាស់លក្ខណៈថា the flock ហ្នឹងគេប្រើជាមួយអីគេអញ្ចឹង the flock ហ្នឹងគេប្រើជាមួយ birds ជាមួយសត្វ animal sheep អីចឹងទៅមួយទៀតថា the school of fish ឃើញទេ school កន្លែងនេះយើងមិនមែនប្រែថាសាលាទេណាបើវាជានាមធម្មតាយើងប្រែថាសាលាប៉ុន្តែបើក្នុង collective noun នាមសមូហនាមអញ្ចឹងវាប្រែថាក្រុមឬក៏វងអញ្ចឹងកន្លែងនេះយើងប្រែថាវងអញ្ចឹងត្រីមួយវងherd of cattle ហ្នឹងបើយើងប្រែបាន2គោក្របីយើងប្រែថាវងគោក៏បានវងក្របីក៏បានឃើញទេណាអញ្ចឹង herd of cattle វងគោក្របីឬក៏គោក្របីមួយវង pride of lions ហ្នឹងមានន័យថាតោមួយវងអាកន្លែងនេះយើងប្រែអញ្ចឹងយើងប្រែតោមុនយើងយកន័យស្ដាប់បានបើយើងប្រែវងមួយតោមិនកើតអញ្ចឹងវងតោមួយវងក៏បានដែរវងតោមួយវងឬក៏តោមួយវងយើងប្រែមួយណាស្ដាប់បានយកមួយនឹងចុះ pack of dog ហ្នឹងគឺឆ្កែមួយវងដែរអញ្ចឹងតាមពិតទៅវាន័យចេះទេយើងចង់ឲ្យយល់ស្រួលបួលមែនតើបើយើងគិតទៅយើងឲ្យកុំឲ្យពិបាកយល់យើងថាអូអាហ្នឹងវាជានេះ
រួមគ្នាអញ្ចឹងបានវាជា collective noun យើងពិបាកយល់អាកន្លែងនេះ the flock school herd pride pack ហ្នឹងយើងប្រែថាវងអញ្ចឹងវានៅតែជាឯកវចនៈអញ្ចឹងដោយសារតែយើងប្រើហ្នឹងដោយសារវាមាន op នេះអាកន្លែង birds កន្លែង fish កន្លែង cattle កន្លែង lions កន្លែង dog ហ្នឹងវានាមប៉ុន្តែមិនមែនជា subject ទេវាដើរតួជានាមដែរប៉ុន្តែវាជា object របស់ preposition ទេអញ្ចឹងបានយើងគិតថាវាជាក្រុមមួយហើយអាពាក្យនៅពីក្រោយហ្នឹងអានាមនៅពីក្រោយវាហ្នឹងមិនមែនដើរតួជា subject ទេគឺវាដើរតួជា object របស់ preposition ហើយកាលណាបើយើងឃើញ noun បូកនឹង preposition អញ្ចឹងយើងឲ្យវាជា noun phrase អីចឹងទៅ noun phrase ដើរតួជា subject កាលណាបើ noun phrase ដើរតួជា subject វាត្រូវការកិរិយាសព្ទឯកវចនៈអញ្ចឹងបានយើងចាត់ទុកវាជាឯកវចនៈអូខេអញ្ចឹងក៏បានដែរយើងអាចយល់អញ្ចឹងក៏បានបើមិនយល់ទេយើងមើលធម្មតាទៅនាមនៅពីក្រោយវាជាអីក៏អីទៅសំខាន់គឺអានេះកាលណាបបោកចូលគ្នាទៅវាចេញតែក្រុមតែមួយឬក៏វងជាវងអញ្ចឹងយើងឲ្យវាជាឯកវចនៈហើយកិរិយាសព្ទវាកាលណាបើប្រធានឯកវចនៈកិរិយាសព្ទក៏ត្រូវតែជាឯកវចនៈដែរអូខេតើកន្លែងហ្នឹងអញ្ចឹងយើងមើលឧទាហរណ៍ដើម្បីបញ្ជាក់បន្ថែមចឹង examples number 1 the flock of birds is circling overhead ចឹងនៅ the flock ហ្នឹងដដែលទេ the flock ហ្នឹងនៅតែជាប្រធានចឹងហើយ of birds ហ្នឹងវាអា bird ហ្នឹងបើយើងគិតទៅវាជា noun object របស់ preposition of កាលណាបើនាមបូកចូលនឹង preposition បូកនាមអញ្ចឹងគេហៅថា noun phrase object and noun phrase subject ដើរតួជាប្រធានហើយកិរិយាសព្ទវាត្រូវតែជាឯកវចនៈគេឯកវចនៈហ្នឹងមិនមែនរត់តាម bird ហ្នឹងទេណាឯកវចនៈហ្នឹងគឺរត់តាម the flock ដោយសារអីដោយសារ collective noun ហ្នឹងវាដើរតួជា subject ហើយឯកវចនៈទៀតអូខេចាយើងប្រែមិនបាក់សាបាក់សីផ្សេងកន្លែងនេះស្រអី2ដងចាំពិតទៅបាក់សាបាក់សីមួយវងកំពុងហើរជារង្វង់ខាងលើ overhead ហ្នឹងខាងលើឬក៏លើក្បាលយើងហ្នឹងណាព្រោះតើយើងទៅមើលគោទៅស្រាប់តែអើទៅលើទៅឃើញបាក់សីហ្នឹងកំពុងតែហើរជារង្វង់នៅខាងលើអញ្ចឹង the flock of birds អញ្ចឹងអា bird នេះយើងកុំគិតវាគិតអ្វីគិតតែពួក the flock នេះមក the flock ហ្នឹងវាជាប្រធានអញ្ចឹងកិរិយាសព្ទរបស់វាត្រូវតែជាឯកវចនៈកិរិយាសព្ទវាអត់រត់តាម bird ទេណា bird ហ្នឹងមានមុខងារជា noun object របស់ preposition តែប៉ុណ្ណោះហើយបើយើងចង់ទាញថាវាឲ្យត្រូវទៀតយើងថា noun phrase subject ក៏បានដែរបើយើងចង់ទាញអញ្ចឹង noun phrase subject ដើរតួជាប្រធានរបស់កិរិយាសព្ទ is អូខេណាមួយទៀត number 2 the flock of sheep is sleeping over there the flock of sheep is sleeping over there ជាមួយវងយើងប្រែអញ្ចឹងឬក៏យើងចង់ប្រែថាវងជាមួយវងក៏បានដែរវងជាមួយវងនេះយើងប្រែទៅវាពិបាកស្ដាប់អញ្ចឹងយើងប្រែជាមួយវងអញ្ចឹងមកវាស្រួលស្ដាប់ជាងណាជាមួយវងកំពុងតែដេកនៅទីនោះអូខេអញ្ចឹង10នេះមិនមែនជាប្រធានទេ10ជាភូវចនៈក៏អញ្ចឹងដែរណា10 អញ្ចឹងវានៅតែជាភូវចនៈអញ្ចឹងប៉ុន្តែវាមិនមែនដើរតួជា noun subject ទេកន្លែងនេះវាដើរតួជា noun object របស់ preposition of អញ្ចឹង the flock បូកជាមួយនឹង noun បូកជាមួយនឹង phrase 10ហ្នឹង of 10ហ្នឹងយើងជា noun phrase ដើរតួជា subject ឲ្យកិរិយាសព្ទ is អូខេណាហើយយើងប្រែធម្មតាមកហើយកិរិយាសព្ទវានៅតែជាឯកវចនៈកិរិយាអញ្ចឹង number 3 the herd of cattle is breaking away ហ្នឹងគឺបែកចេញទៅឆ្ងាយគោដាច់វងគេហៅថាគោដាច់វងក្របីដាច់វងដើរចេញទៅឯងទៅអូខេតាគោក្របីមួយវងយើងប្រែគោទៅទេក៏បានក្របីក៏បានដែរយើងប្រែមួយណាក៏ត្រូវដែរក្របីមួយវងគោមួយវងក៏បានដែរណាអញ្ចឹងគោក្របីមួយវងកំពុងដើរបែកទៅឆ្ងាយអូខេអញ្ចឹងអាកន្លែង the herd ហ្នឹងជា noun ទេគេថា collective noun ហើយដើរតួជាប្រធានរបស់ is បើយើងចង់ថាឲ្យវាស្រួលស្ដាប់មែនទេថា the herd of cattle ហ្នឹងដើរតួជា noun phrase subject ហើយកិរិយាសព្ទវាត្រូវតែជាឯកវចនៈអូខេណាមួយ number 4 a school of fish is being attacked by sharks គេអញ្ចឹងត្រីមួយវងកំពុងត្រូវបានវាយប្រហារដោយត្រីឆ្លាម number 5 a pack of wild dogs has brightened
all the ducks away ចឹង a pack of wild dog has frightened all the ducks away ចឹង a pack of wild dogs អានេះឆ្កែព្រៃមួយវងចឹងអា wild dog នេះឆ្កែព្រៃមួយវងបានបន្លាចទាទាំងអស់ឲ្យទៅឆ្ងាយទាទាំងអស់នោះអាទាមួយវងនោះទៅឆ្ងាយអញ្ចឹង a wild of dog វានៅតែជា noun object ទេ noun object ឲ្យអីឲ្យ preposition អញ្ចឹងយើងបូក a pack នេះបានជាប្រធានវាពេញលេញណាប្រធានវាចំគឺ a pack ហ្នឹងគឺសំដៅលើសត្វអញ្ចឹងយើងឲ្យជាក់លាក់មួយទៀតមកកាលណាបើនាមវានៅពីក្រោយវាជាក់លាក់អញ្ចឹងបូកជាមួយគ្នាមកចូលជា noun phrase subject វាជាក់លាក់ឲ្យសំដៅលើក្រុមតែមួយអញ្ចឹងសំដៅលើក្រុមតែមួយអញ្ចឹងទៀតកិរិយាសព្ទវាត្រូវតែជាឯកវចនៈអញ្ចឹងឆ្កែព្រៃមួយវងបានបន្លាចទាទាំងអស់ឲ្យទៅឆ្ងាយ and number 6 a pride of lions is very mean a pride of lions is very mean តោមួយវងគឺកាចណាស់តោមួយវងហ្នឹងគឺកាចណាស់អញ្ចឹង a pride of lions អញ្ចឹងអាក្រោយនេះគឺជា noun ច្បាស់លាស់អញ្ចឹងឲ្យ noun ច្បាស់លាស់អញ្ចឹងវាបញ្ជាក់អំពីវងជាក្រុមអញ្ចឹងវាត្រូវតែជានាមឯកវចនៈយើងចាត់ទុកវាជានាមឯកវចនៈអូខេណាអញ្ចឹង a pride ហ្នឹងនៅតែជាប្រធានពេញលេញរបស់វាប្រធានចំរបស់វាគឺ a pride ប៉ុន្តែវាមាន phrase បញ្ជាក់ន័យឲ្យទៀតតើ pride ហ្នឹង pride អីគេ pride of dog pride of lion pride of tiger អីចឹងទៅឲ្យវាជាក់លាក់ដូចគ្នាអញ្ចឹងណាកុំឲ្យវាពិបាកយល់បើថាយើងដាក់ pride ទៅទេអញ្ចឹងមិនដឹងថាវងអីទេអញ្ចឹងវាត្រូវការនាមបញ្ជាក់ន័យឲ្យវាថែមទៀតដែរអញ្ចឹងវាត្រូវការ noun phrase ឬក៏ phrase មកបញ្ជាក់ន័យឲ្យ pride នឹងបន្ថែមទៀតហើយកាលណាបើ pride បូកជាមួយនឹង noun នៅកញ្ចុងអញ្ចឹង noun នឹងជាឯកវចនៈអញ្ចឹងជាភូវចនៈសំដៅលើសត្វណាមួយជាក់លាក់អញ្ចឹងអាទាំងអស់ហ្នឹងបូកចូលគ្នាមកទៅជា noun phrase subject noun phrase subject ដើរតួជា singular subject มันអាចคล้ายទៅជា plural subject ទេអូខេអញ្ចឹងចំណុចសំខាន់ទី4ហ្នឹងគឺប៉ុណ្ណឹងកាលណាបើ collective noun ប្រើជាមួយនឹង preposition បូកជាមួយនឹងនាមនៅខាងចុងជាភូវចនៈអញ្ចឹងទាំង the flock ទាំងឬក៏ទាំង collective noun បូកជាមួយនឹងនាមទាំងអស់នោះទៅជាប្រធានដែរប៉ុន្តែប្រធានឯកវចនៈហើយកិរិយាសព្ទវាក៏ត្រូវតែជាឯកវចនៈដែរលើកលែងតែនេះមួយទេណាលើកលែងតែពាក្យ majority មួយទេដែលយើងអាចប្រើប្រធានភូវចនៈហើយកិរិយាសព្ទភូវចនៈផុតប៉ុណ្ណឹងគឺអត់ទេណាអូខេតោះចំណុចទី5អញ្ចឹង special note 5 collective nouns indicating time money and measurement used as a whole as singular មានន័យថាម៉េចចំណុចកត់សម្គាល់ពិសេសទី5គេថា collective noun ទាំងអស់ដែលបង្ហាញអំពីពេលវេលា indicate ដែលបញ្ជាក់ឬក៏ដែលបង្ហាញអំពីពេលវេលាឬក៏បញ្ជាក់អំពីពេលវេលាអំពីប្រាក់ហើយនឹងការវាស់វែង measurement នឹងការវាស់វែងត្រូវបានគេប្រើជា whole ហ្នឹងគឺ as a whole ហ្នឹងជាក្រុមទាំងមូលគឺជា singular គេប្រើទាំងអស់ហ្នឹងជា singular អញ្ចឹង use as a whole as singular មានន័យថាមក2 3ពាក្យឬក៏មកពាក្យ2ពាក្យគ្នាវាហ្នឹងគេប្រើជា singular មានន័យថាម៉េចមានន័យថាកាលណាបើយើងនិយាយជាមួយពេលវេលានិយាយជាមួយម៉ោងនិយាយជាមួយប្រាក់និយាយជាមួយនឹងការវាស់វែងទោះបីថាវាមាន3 4 clear ក៏3 4ពាក្យក៏ដោយមានមួយពាក្យ2ពាក្យ3ពាក្យចូលគ្នាក៏ដោយក៏ទាំងអស់ហ្នឹងគេចាត់ទុកជា singular ដដែលឧទាហរណ៍មើលមកនេះចុះ example យើងមើលនេះ55 minutes និយាយ minute មាន s ហ៎ minute មាន s ប៉ុន្តែគេចាត់ទុកវាទាំងអស់នេះទាំង50 minute នេះចូលគ្នាអញ្ចឹងបូកចូលគ្នាគេឲ្យវាទៅជា singular តើណាកន្លែងហ្នឹងបូកចូលគ្នា2 3ពាក្យក៏ដោយប៉ុន្តែវានៅតែជា singular ដែរបើវានៅតាក់ទងជាមួយនឹងពេលវេលាតាក់ទងជាមួយនឹងប្រាក់និងការវាស់វែងអូខេដូចអាម៉ាញ់អញ្ចឹងណាអាម៉ាញ់ដូចគ្នាអញ្ចឹងវាស្តៀងគ្នាមួយមាន preposition មួយនេះអត់មាន preposition ទេចាកន្លែងនេះដើរតួជា noun phrase ណា5 minute ហ្នឹងចឹង5នាទីវាមិនមែនជាពេលគ្រប់គ្រាន់ទេ it's not enough time to finish this test
វាមិនមែនជាពេលវេលាគ្រប់គ្រាន់ដើម្បីបញ្ចប់នៅការតេស្តសាកល្បងនេះឬក៏ការធ្វើតេស្តនេះទេអញ្ចឹងយើងអ្វីដែលសំខាន់គឺយើងផ្ដោតថាកាលណាបើនិយាយអំពីពេលវេលាអញ្ចឹងទោះបីវាមាន2 3ពាក្យក៏ដោយក៏នៅតែជាឯកវចនៈកាលណាបើវាជាឯកវចនៈកិរិយាសព្ទរបស់វាក៏នៅតែជាឯកវចនៈដែរ Number 2 $28 is too much to pay for that shirt $28 is too much to pay for that shirt គេថាម៉េច$25នេះទាំងអស់នេះយើងប្រែអញ្ចឹងមកយើងប្រែត្រង់អញ្ចឹងមក$28 sorry $28គឺវាច្រើនណាស់ចំពោះការចំណាយទៅលើសម្ពុតនោះអញ្ចឹងបើវានិយាយពីលុយវាត្រូវដាក់លុយបើនិយាយពីពេលវេលាត្រូវប្រើពេលវេលានៅកញ្ចុងវាដែរអូខេមួយទៀតរង្វោះរង្វាល់កាលណាបើនិយាយមួយទៀត sorry Number 3 $200 is enough for my expense a month $200 is enough for me for my expense a month ចឹងគេថាម៉េច$200អានេះយើងប្រែត្រង់អញ្ចឹងណាអត់មែន$200ទេយើងប្រែត្រង់ចឹងមក$200គឺវាគ្រប់គ្រាន់សម្រាប់ការចំណាយប្រចាំខែខ្ញុំហើយឬក៏ក្នុងមួយខែហើយចឹង$200ចេះយើងមើល$200នេះរង្វាស់ទឹកលុយចំនួនទឹកលុយពីអានេះ100អានេះ$អញ្ចឹងពាក្យហ្នឹងមានប្រមាណពាក្យបូកចូលគ្នាក៏ដោយក៏វានៅតែជានាមដែរនៅតែនាមហើយក៏នៅតែជានាមឯកវចនៈដែរវានៅតែចាត់ទុកជានាមឯកវចនៈហើយកិរិយាសព្ទវាក៏ត្រូវរត់តាមវាដែរបើប្រធានឯកវចនៈកិរិយាសព្ទឯកវចនៈចំណាំណាអញ្ចឹង$200គឺគ្រប់គ្រាន់សម្រាប់ការចំណាយរបស់ខ្ញុំក្នុងមួយខែហើយអូខេចុងក្រោយគេរង្វាស់រង្វាល់ឬក៏រង្វាស់ប្រវែងឧទាហរណ៍ថាពីផ្ទះទៅសាលាប្រហែលគីឡូពីសាលាទៅស្ពាននោះប្រហែលគីឡូអញ្ចឹងកាលណាបើនិយាយពីរង្វាស់ប្រវែងអញ្ចឹងទោះបីវាមានប្រមាណក៏ដោយអាពាក្យហ្នឹងមាន2 3ជាប់គ្នាក៏ដោយក៏វានៅតែជានាមឯកវចនៈដែរអញ្ចឹងយើងចំណាំនេះ use as a whole as singular ប្រើជារួមសរុបជារួមណាត្រូវបានគេប្រើជាក្រុមមួយឬក៏ទាំងស្រុងហ្នឹងថាជានាម singular អូខេអញ្ចឹងថា formals អញ្ចឹងយើងមិនមែនយក mal ហ្នឹងទៅជាប្រធានទេនេះយកនេះគេយកនាមទាំងអស់ហ្នឹងបូកចូលគ្នាមក noun phrase subject ហ្នឹងអញ្ចឹងកាលណាបើ noun phrase subject គេយកសព្ទវាឯកវចនៈណាអូខេតាអញ្ចឹងថា formals is the distance of the office អញ្ចឹង formal is the distance of the office អញ្ចឹង4 គីឡូចម្ងាយ4គីឡូគឺជាចម្ងាយនៃទៅកាន់ office ហ្នឹងគឺជាចម្ងាយទៅកាន់ office ឬក៏យើងប្រែសួរថាពីនេះទៅ office ហ្នឹងគឺ4គីឡូពីផ្ទះឬក៏ពីអីចឹងទៅណាចម្ងាយពីនេះឬក៏គឺវា4គីឡូចម្ងាយពី office ហ្នឹងអញ្ចឹង the distance of the office អូខេតាអញ្ចឹងប៉ុណ្ណឹងអញ្ចឹងចំណុចសំខាន់ទី5របស់វាគឺមានតែប៉ុណ្្នឹងឯងសង្ឃឹមថាអ្នកទាំងអស់គ្នាតាមទាន់កាលណាបើ collective noun ប្រើបង្ហាញពីពេលវេលាប្រើអំពីជាពីលុយប្រើបញ្ជាក់អំពីការវាស់វែងប្រវែងអញ្ចឹងទោះបីថានាមឬក៏ពាក្យហ្នឹងវាមាន2 3ពាក្យចូលគ្នាក៏ដោយក៏យើងចាត់ទុកថាជាក្រុមមួយឬក៏ជារួមដែរយើងចាត់ទុកវាជារួមហើយវាគឺតែងតែជាឯកវចនៈហើយកិរិយាសព្ទវាក៏ត្រូវតែជាឯកវចនៈដែរសង្ឃឹមថាអ្នកទាំងអស់គ្នាតាមតាន់ហើយតាមមិនតាន់យ៉ាងណាមើលសារចុះសាកឡើងហើយពិចារណាខ្លួនឯងមើលទៅអាចនឹងយល់ហើយអញ្ចឹងប៉ុណ្ណឹង Thank you everyone for watching my video. I hope you like it. If you did, don't forget to subscribe to my channel and ring the bell to get all notification and hope to see you back again very soon. Goodbye.